Yummy. Yummy. ស្បាយណាស់ព្រោះបានញ៉ាំណោះមិនធ្វើមុខជូជូនេះយ៉ាពីនៅកាណាអង្គាបិចុកនេះដល់ព្រោះបានបិចុកស្បាយណេះបានកងជោមញ៉ាំមីអមថតអាក្មេងក្បាលខូចមួយថតអាក្មេងក្បាលខូចមិនមានយូរមកមានណោះយ៉ាំយ៉ាំយ៉ាំហើយមកនេះហើយយ៉ាំយ៉ាំយ៉ាំលុយដេកយ៉ាងណាក៏ដើមតមកស៊ីបងនឹងមុខឲ្យចាំកោគួយសិនตนตนมาปนังมาปนังให้ตาใช่ป๊าป๊าเอ้ตอนยําหาวตาเด้ๆๆๆๆมาว่านะยํากระบอกเก้งอ่ะงึบๆงึบเลื่อนเออมาคุยยําមានតែញ៉ាំគេហ៎មកលឿនលឿនបាយបាយបាយញ៉ាំធ្វើនេះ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 កុំតបប៉ាណែញ៉ាំបោះសិនណែ